ចូលកក្បាច់អើល្អនេះកូនអាក្រាញ់យើវាយល្អមែននេះនេះខ្ទង់ 1.3 មកវិញគូមានអនាគតធំជាប៉ាមីនេះទំចាក់កឡោះហើយអត់ចេះនៅហើយអានេះកូនបាយចំអានេះបើក្បាលក្បាលស្អុយក្បាលល្អចាក់ចាក់កឡោះហើយសល់ប្រគំគុំហើយដាក់កឡោះហើយនេះទំបាន20ជាងក្រាស់ល្អនេះផ្លែកោដកល្អទៀតកោលំមូលក្រាស់អញ្ចឹងក្បាលចកជើងល្អហ៊ឺណែចានេះឈប់ក្បាច់ល្អទេអាក៏ហោដេចបាទនេះស្រស់ចាំងក្តិតដល់ចាំងក្តិតសាច់ទីនេះចឹងក្តិតយ៉ាងណាហើយនេះគឺរឿងវានេះ